ស្ដេចពស់និងសភាពកុដនៃការប្រមាញ់ស្ដេចពស់វែកគ្រាន់តែឈ្មោះនេះភ្លាមវាគ្រប់គ្រាន់នឹងធ្វើឲ្យអ្នកព្រឺក្បាលទៅហើយពួកវាជាប្រភេទពស់មានពិសដែលមានប្រវែងវែងជាងគេបំផុតនៅលើភពផែនដីដោយអាចលូតលាស់រហូតដល់ទៅជាង5ម៉ែត្រប៉ុន្តែអ្វីដែលគួរឲ្យខ្លាចបំផុតនោះគឺអាហារសំណព្វចិត្តរបស់ពួកវាមិនប្រមាញ់សត្វកណ្ដូរឬសត្វបក្សីនោះទេផ្ទុយទៅវិញពួកវាស៊ីសត្វពស់ដូចគ្នាធ្វើជាចំណីពីដ៏សាហាវរបស់វាត្រឹមតែមួយដំណក់ប៉ុណ្ណោះមានឥទ្ធិពលខ្លាំងក្លារហូតដល់អាចសម្លាប់សត្វដំរីដ៏ធំសម្បើមមួយក្បាលឲ្យដួលងាប់បានយ៉ាងងាយស្រួលក្នុងរយៈពេលត្រឹមតែប៉ុន្មានម៉ោងប៉ុណ្ណោះសមរភូមិដើម្បីស្នេហារបស់ស្ដេចពស់វែកក្រៅពីជំនាញប្រមាញ់ដ៏កំពូលរបស់ពួកវាតើអ្នកដឹងពីអាថ៌កំបាំងនៅពីក្រោយជីវិតស្នេហារបស់ពួកវាដែរឬទេនៅពេលរដូវកាលបង្កាត់ពូជឈានចូលមកដល់ចន្លោះខែមករាដល់ខែមេសាស្ដេចពស់វែកញីត្រូវធ្វើដំណើររាប់គីឡូម៉ែត្រកាត់តាមព្រៃក្រាស់ដើម្បីតាមដានក្លិនរបស់ស្ដេចពស់វែកឈ្មោលប្រសិនបើជួបគូសត្រូវសមរភូមិដណ្ដើមជីវិតនឹងចាប់ផ្ដើមឡើងភ្លាមពួកវាលើកខ្លួនឡើងខ្ពស់ទៅលើអាកាសចំបាប់និងរុំព័ទ្ធគ្នាដោយព្យាយាមបោកក្បាលគូប្រកួតទៅនឹងដីអ្វីដែលអស្ចារ្យបំផុតនោះគឺពួកវាមិនដែលប្រើពីដ៏សាហាវរបស់ខ្លួនដើម្បីសម្លាប់គ្នាទៅវិញទៅមកឡើយអ្នកឈ្នះនឹងទទួលបានស្នេហាចំណែកអ្នកចាញ់នឹងដកថយទៅវិញដោយសន្តិវិធីជាមាតាដែលខេបនឹងការលះបង់ដ៏អស្ចារ្យបំផុតបន្ទាប់ពីការបង្កាត់ពូជរួចស្ដេចពស់វែកញីបានប្រែក្លាយខ្លួនទៅជាមាតាដ៏អស្ចារ្យបំផុតនៅលើលោកពួកវាជាប្រភេទពស់តែមួយគត់នៅលើភពផែនដីដែលប្រើប្រាស់រាងកាយនិងកន្ទុយរបស់វាដើម្បីបោះប្រមូលស្លឹកឈើស្ងួតរួចសាងសង់សម្បុកយ៉ាងផ្ចិតផ្ចង់ដើម្បីការពារពងរបស់ពួកវាចំនួនពី20ទៅ40គ្រាប់ចាប់ពីពេលនោះមកមាតាស្ដេចពស់វែកបានយាមល្បាតសម្បុករបស់ខ្លួនដោយសេចក្តីស្មោះស្ម័គ្រជាទីបំផុតនាងសុខចិត្តបង្អត់អាហារខ្លួនឯងដោយបដិសេធមិនព្រមចាកចេញទៅរកចំណីសូម្បីតែមួយជំហានឡើយក្នុងរយៈពេលជិត2ខែពេញគ្រាន់តែដើម្បីការពារពងរបស់នាងពីសត្វដទៃស្ដេចពស់វែកគឺជាពស់តែមួយគត់តែចេះសាងសង់សម្បុកវាគឺជាជំនាញដ៏វិសេសវិសាលតែអាចជ្រើសរើសទីតាំងដ៏ល្អឥតខ្ចោះដើម្បីផ្ដល់ឲ្យកូនរបស់នាងនៅឱកាសរស់រានមានជីវិតខ្ពស់បំផុត